សូមប្រុងប្រយ័ត្នកម្ពុជាបន្តភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់លើផ្ទៃដី 15-20% កម្ពុជានៅតែបន្តមានភ្លៀងធ្លាក់លីលំផ្គររន្ទះនិងខ្យល់កន្ត្រាក់លើផ្ទៃដី 15-20% ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែឧសភាឆ្នាំ2024នេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2024នេះក្រសួងអះអាងថាសម្ពាធទាបគ្របដណ្ដប់មកលើជួរសមុទ្រថៃទៅរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងកំពង់ឆ្នាំងកំពង់ចាមស្វាយរៀងព្រៃវែងនិងកណ្ដាលអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% ដោយឡែកតំបន់កំពង់រាបសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 3 ម៉ែត្រក្នុង1វិនាទីខេត្តឧត្តរមានជ័យព្រះវិហារមណ្ឌលគិរីត្បូងឃ្មុំក្រចេះនិងតំបន់ជួរភ្នំក្រវ៉ាញអាចមានភ្លៀងធ្លាក់ជាមួយកូរ៉ន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងខេត្តប្រសេនុខេត្តកំពតនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% រលកសមុទ្រមានកម្ពស់អបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ